ជំរាបសួរអំពូមីងយាយតាបងប្អូនបងប្រុសបងស្រីថ្ងៃនេះខ្ញុំមកឡាយលក់ដីខ្លួនឯងផ្ទាល់ពុកម៉ែបងប្អូនលក់10000ជាងឯងពុកម៉ែបងប្អូន10000តិចតួចអីទេពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបាននេះដីរបស់ខ្ញុំផ្ទាល់5គុណ19 94ម៉ែត្រការ៉េពុកម៉ែបងប្អូននេះដីហ្នឹងណា ដីហ្នឹង94ម៉ែត្រការ៉េពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់បានដីទុកធ្វើឃ្លាំងធ្វើផ្ទះជួលផ្ទះនៅទុកចែកកូនចែកចៅឬក៏ទិញទុកចោលដើម្បីលក់ចំណេញវិញបានប្លង់រឹងមួយសេត94ម៉ែត្រការ៉េស្ថិតនៅភូមិកប់ផ្លុកសង្កាត់ភ្លើងជាអាទិសខណ្ឌកាបូរាជធានីភ្នំពេញបងប្អូនចំណាប់អារម្មណ៍អាចមកមើលបានដីល្អទីតាំងក៏ល្អដែរហើយខ្ញុំម្ចាស់ផ្ទាល់ដំណឹងឡាយលក់ផ្ទាល់លក់ក្រោមទីផ្សារ10000ជាងឯងបងប្អូននេះមានប្លង់មានដីមានអីមួយសេតបងប្អូនមានចំណាប់អារម្មណ៍ អាចមកមើលបានហើយនិយាយទៅខ្ញុំលក់ក្រោមទីផ្សារនិយាយទៅខ្ញុំលក់ឡៃឡុងពុកម៉ែបងប្អូនចំណាប់អារម្មណ៍អាចមើលបានដីឡៃឡុងលក់នៅខណ្ឌកាបូសង្កាត់អាឡោកភូមិកប់ផ្លុកនេះត្រូវហើយភូមិកប់ផ្លុកភ្លើងសង្កាត់ភ្លើងឈីអាលីសអូច្រឡំសង្កាត់ភ្លើងឈីរតេះភូមិកប់ផ្លុកពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានអរគុណចានចានសូមជម្រាបលា។